ខ្មែរយើងឈ្នះលើភាគីថៃហើយណាបងប្អូនយើងគឺឈ្នះលើឆាកអន្តរជាតិដោយប្រើល្បិចក្រុមទទេខ្មែរយើងធ្វើជាដកទ័ពឲ្យថៃចូលមកតាមចិត្តដល់ពេលថៃភ្លេចគិតចូលមកថតបង្ហោះខ្មែរប្រមូលភស្តុតាងយកទៅប្តឹងនៅអង្គការសន្តិភាពរបស់លោកដូណាល់ត្រាំ។ ចុយយ៉ាអូអត់ផុតបើខ្វាច់មកឃើញតែអាប៉ែហ្នឹងស្អីគេអង្គភាពសារព័ត៌មានអីគេ BKK គេ BKK សារព័ត៌មានអង្គភាពសារព័ត៌មាន BKK ខ្មែរឈ្នះថៃហើយណាបងប្អូនទាំងអស់គ្នាចុយអញឃើញអាប៉ែហ្នឹងហើយបើកទូរស័ព្ទខ្វាច់ចង់បោកបែកខ្ចាយហ្មងនៅក្រៅចង់ធាក់មួយជើងបែកកញ្ចប់មាត់ហ្មងចុយយ៉ាខ្មែរឈ្នះថៃហើយណាបងប្អូនទាំងអស់គ្នាដូចស្អីគេដូចបណ្ឌិតទូចសុខអីគេផលិតសភៅខំស្អីគេខ្មែរឈ្នះថៃសម័យតេជោចុយយ៉ាស្រៀងដូចគ្នាដូចនៅឃើញចឹងនៅឃើញដូចតាចែមសុកបើយល់យ៉ាងហ្នឹងហើយនៅតែអត់យល់ទៀតបោកក្បាលអងាប់នៅអញ្ចឹងហ្នឹងហ្មងបោកក្បាលអងាប់ហ្មងបើយល់យ៉ាងហ្នឹងហើយនៅតែអត់យល់ទៀតចុយអើយខ្មែរឈ្នះថៃហើយណាបងប្អូនទាំងអស់គ្នាឥឡូវសួរបងប្អូនទាំងអស់គ្នាសិនខ្មែរឈ្នះថៃអត់ខ្មែរឈ្នះថៃអត់សួរបងប្អូនទាំងអស់គ្នាចុយអើយបណ្ឌិតសារព័ត៌មាន BKK ណាបងប្អូនទាំងអស់គ្នាហើយ30ចុយចង់ខាក់មួយជើងមកបែកកញ្ចក់មាត់មកខឹងពេក។